បាទតោះបងប្អូនចូលមើលចូលសៀមអ្នកមួយបាទណាដំណឹងបន្ទាន់សម្រាប់ថ្ងៃនេះបាទសម្រាប់បងប្អូនអ្នកស្នេហាបាសីកីឡាបាទដំណឹងបន្ទាន់បងប្អូនចូលមើលចូលសៀសម្រាប់ទប់ស្កាត់ចំពោះអ្នកបោកក្នុងបាសីកីឡាបាទចំណែកពីខ្ញុំពងទាបាសីសួរនេះជាបំណងល្អហើយគឺជាដំណឹងល្អសម្រាប់បងប្អូនណាបងប្អូនគ្រាន់តែចូលមើលចូលសៀមអ្នកមួយវាអត់អស់លុយទេដើម្បីការពារព្យាបាលអ្នកបោកបាទអ្នកបោកនៅតាម Telegram តាម Facebook បាទអញ្ចឹងហើយក្នុងការបងប្អូនតែងតែជួបប្រទេសជាច្រើន ក្នុងការចាញ់បោកគេដែលវេលុយទៅឲ្យគេដឹងអត់ដឹងដឹងអីសម្រាប់បងប្អូនអ្នកលក់មិនណាអញ្ចឹងខ្ញុំចង់និយាយចំណុចមួយបាទក្នុង Facebook ដូច Facebook ខ្ញុំអញ្ចឹងបាទដាក់បង្ហោះលក់មិនណាអញ្ចឹងបងប្អូនតែងគាត់ដាក់លេខទូរស័ព្ទមកហើយបាទអញ្ចឹងបងប្អូនខ្លះគាត់ចាញ់បោកគេមិនថាក្នុង account ណាទេបាទគឺការលក់ដូរគឺchat ផ្ទាល់ខ្លួនសម្ដីម្ចាស់ទៅម្ចាស់គឺល្អបងប្អូនកុំបាញ់ទៅឲ្យគេដោយមិនបានគិតពិចារណាគ្រាន់តែគេ chat Telegram គេយករូប profile ខ្ញុំដាក់គេយករូបខ្ញុំដាក់គេយករូបអ្នកផ្សេងដាក់ចង់និយាយថាអាហ្នឹងឯងគឺជាការបោកប្រាស់បាទមិនមែនសំខាន់លើរូបខ្ញុំតាំងនៅ profile រួចតសេរួចទៅឲ្យបងប្អូនវេលុយបងប្អូនវេឲ្យគេរួចថាងចាញ់បោកគេបាទអាហ្នឹងមកវិភាពអត់យល់ដឹងរបស់យើងណាបងប្អូនខ្ញុំតែងតែ live បដាបដាបាទព្រោះឥឡូវបោកតាម Telegram ច្រើនណាស់បាទក្នុងការលក់ដូរមិនក្នុងការទិញមិនវេលុយគឺដូចតែទិញរបស់ខ្ញុំគឺសំឡេងខ្ញុំចេញទៅពីខ្ញុំបាទហើយមានឈ្មោះរបស់ខ្ញុំបាទហើយខ្ញុំសួរទីតាំងអាស័យដ្ឋាននៅក្នុង chat មិនមែនក្នុង Telegram ទេអញ្ចឹងអ្នកបោកវាយកលេខបងប្អូនណាយកលេខបងប្អូនហ្នឹងណាអឺឃើញអ្នក chat មកខ្ញុំលោកគ្រូផ្ញើលុយតាម Telegram ចង់និយាយបាទសួស្តីបាទហ្នឹងចង់និយាយថាអាហ្នឹងគឺជាការបោកប្រាស់បាទបងប្អូនជៀសវាងទាំងអស់គ្នាអញ្ចឹងជួយ share คลิปវីដេអូនេះកុំឲ្យចាញ់បោកនៅតាម Telegram អញ្ចឹងគេយករូបខ្ញុំឬរូបអ្នកផ្សេងដែលបងប្អូនស្គាល់ហ្នឹងយកទៅដាក់ឬយកទៅបោកបងប្អូនបាទអញ្ចឹងយើងបិទផ្លូវវានឹងគ្នាជួយអភិរក្សបិទផ្លូវពួកអាបោកតាម Telegram ហ្នឹងបងប្អូនដាក់លេខហើយកុំវា chat ទៅ Telegram កុំវេវាបាទអានេះខ្ញុំជួបប្រទេសច្រើនហើយមួយមួយគាត់ chat មកសួរបាទថាលោកគ្រូវេតាម Telegram ថាអូពួកហ្នឹងបោកឯងលេងវាមកក្តារណាអញ្ចឹងបងប្អូនជួយ share คลิปវីដេអូនេះមួយបាទណាសូមពឹងបងប្អូនបន្តិចដើម្បីជាគំនិតនិងបំណងល្អការពារព្យាបាលជំងឺពួកអបោកបាទណាបងប្អូនគ្រាន់តែ share មួយនេះក៏អត់ខាតដែរខ្ញុំក៏អត់បានចំណេញដែរចំណេញទៅបងប្អូនដែលចូលទិញមិនគ្រប់អ្នកលក់មិនទាំងអស់ជួយ share គ្នាទៅដើម្បីការពារបាទអញ្ចឹងបងប្អូនទៅគាត់មើលទៅគាត់យល់ថាគេបោកតាម Telegram វាមិនគេដាក់រូបខ្ញុំគេដាក់ឈ្មោះ Facebook ខ្ញុំអញ្ចឹងទៅណាឈ្មោះខ្ញុំអញ្ចឹងគេយកទៅបោកបងប្អូនណាអញ្ចឹងបងប្អូនកុំឃើញតែរូបនឹងយកទៅបោកបានណាចង់និយាយអញ្ចឹងអញ្ចឹងហើយអឺក្នុងយ៉ាងណាមិញការលក់ដូរការវេលុយគឺច្បាស់លាស់សុក្រិតបន្តិចគឺឃើញជួនកាលបើយើងមិនទុកចិត្តយើង call ជាវីដេអូ